បានឡើងព័ត៌មានដដែលចាសសនេកជនរដ្ឋបាលបាទស្រុកកោះធំនៅក្នុងខេត្តកណ្ដាលសហការជាមួយក្នុងក្រុមហ៊ុនណាឌេបាទរៀបចំនៅទិវារំលឹកអគុណគ្រូជាមួយនិមិតាបៃតាសេះនៅសាលាបឋមសក្សាវត្តកោះវាំងកៅដែលគណៈទីនេះប្រព្រឹត្តទៅក្រោមអធិបតីភិបលោកមៅរ៉ាស៊ីប្រធានក្រុមការងារចោះជួយភូមិព្រៃពុក លោកសរិយទេសុភីអភិបាលរងស្រុកកោះធំក្នុងលោកភៃមិចនៃយុគសាលាបឋមសិក្សាវត្តកោះវៀងកៅនិងវត្តមីររបស់លោកគ្រូអនុប្រជាបាលសិស្សសនុសិសប្រមាណជា600នាក់អាននោះកម្មវិធីរំលឹកគុណគ្រូនេះគឺបង្កើតឡើងក្នុងការបណ្ដុះផ្នត់គំនិតរបស់សិស្សឲ្យយល់ដឹងពីគុណូបការៈដ៏ថ្លៃថ្លារបស់គ្រូបង្រៀនដែលជាបុគ្គលដ៏សំខាន់ក្នុងការបណ្ដុះបណ្ដាលធនទិមិនុសជួយអភិវឌ្ឍប្រទេសជាតិនិងការសាព្រុសវប្បធម៌ល្អរបស់គ្រូនិងសិស្សបង្កើតបាននៅនៃបរិ ចិត្តកំឡងបញ្ញាផ្ដាល់ការអប់រំដល់សិស្សសានិសិសគ្រប់ក្រុមគ្នានឹងការបសាទោការត្រីមបណ្ដាការលឿនលើគ្រប់វិស័យរួមទាំងសាលារៀនគ្រប់កម្រិតសិក្សាជាដើមក្រុមរំលឹកផងដែរថាការរំលឹកទិវាគ្រប់បង្រៀនត្រូវបានប្របឡើងដំឡើងក្នុងឆ្នាំ1997ក្រោមកំណត់បុឌ្ឍិផ្ដើមរបស់សម្ដេចឯកមហាសេនាប្រតិភិតេជោហ៊ុនសែនត្រូវបានកំណត់យកថ្ងៃ5ខែតូឡាដើម្បីប្រ rup ទិវានេះនៅទូទាំងប្រទេសជារៀងរាល់ឆ្នាំ